កូនចៅលោកយាយមកនេះហើយលោកយាយសុំផ្ដាំណាកូនចៅណាកូនចៅនៅថ្មពួកនេះមួយនៅបឹងតកួននេះពីរណាកូនចៅណាហើយនឹងនៅកន្លែងអីលោកយាយភ្លេចបាត់ហើយមើលអូនៅឃើញកូនស្វាយចេកកន្លែងទាំង3ហ្នឹងប្រជាជនដែលរស់នៅនឹងកន្លែងហ្នឹងណាទោះបីជាជនភៀសសឹកក៏ដោយណាកូនណាអ្នកនៅចាស់ក៏ដោយអ្នកនៅថ្មីក៏ដោយណាកូនណាគឺដែនដីហ្នឹងណាទាំង3កន្លែងហ្នឹងត្រូវបណ្ដាសាទាំងអស់ណាកូន អា កូនឯងដឹងទេ ត្រូវបដាសាមិនម៉ែ ត្រូវបណ្ដាសាទាំងអស់ព្រោះមានអ្នកយកក្របបែកទៅដាក់បំផ្លាញប្រាសាទខ្លួនឯងខ្មែរណាកូនមិនមែនថៃទេ ពុទ្ធោអឺមិនចឹង បណ្ដាសាដូនតាខ្មែរណាកូន អឺ កូនឯងដឹងទេណាព្រោះតែមហិច្ឆតាចង់បានទ្រព្យសម្បត្តិណាផ្ទាល់ខ្លួនអត់មានគិតពីប្រាង្គប្រាសាទខ្មែរកូនឯងដឹងថាក្នុងនឹងមានអ្វីខ្លះបញ្ចុះវេទមន្តបញ្ចុះអដ្ឋានខ្លាំងណាស់ណាកូនប៉ុន្តែខ្លួនឯងបំផ្លាញខ្លួនឯង អីគេម៉ែកូនចង់សន្លប់នេះដាក់ក្របបែកប្រាសាទ ដាក់ក្របបែកប្រសបំផ្លាញប្រាសាទខ្លួនឯងថាថ្មពុកខ្មែរ ខ្មែរយើងណា ខ្មែរកូនមិនមែនជនបរទេសទេ អូហើយហើយត្រូវបដាសា ត្រូវបណ្ដាសាទាំងអស់ហ្មងអ្នកដែលនៅទីហ្នឹង ជាមួយឈប់សិនអឺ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 ស្អីគេម៉ែថ្មពួកបឹងតកួនស្វាយចេកអឺហើយចឹងធ្វើម៉េចទៅម៉ែ វិធីមានតែមួយគត់កូនអង្គុយផ្ទាល់ដីណាប្រជាជនទាំងអស់កុំថាអ្នកណាជាអ្នកណាយើង ទាំងអ្នកនៅចាស់ទាំងអ្នកចំណូលថ្មី ថ្មីទាំងអស់ហ្នឹងអង្គុយផ្ទាល់ដីទៅហើយរៀបចំទៀនធូបដាក់លើតុហើយសុំអង្វរលោកណានិសពាក្យសទាំងក្នុងទាំងក្រៅណាកូនណា អូ បាត់ជើងលើដីទាំងអស់គ្នាទៀនធូបទៀន5ស្លា5មលូ5ណាហើយអុជធូបណាផ្ទាល់នឹងដីដោតនឹងដីកូនអត់មានដាក់កំប៉ុងជើងធូបទេហើយមានទឹកនិងផ្កាហាមផ្លែឈើហាមគ្រឿងឆ្អាបហាមហាមស្រាហាមអីទាំងអស់គឺអត់មានទេហើយអុជនៅពេលម៉ោង12យប់ក្នុងមួយថ្ងៃកូនអុជឲ្យបាន1ម៉ោងទៅ2ម៉ោងអំពរលោកក្រាបសំពះលើដី ឲ្យធូបបានសរសៃម៉ែ 5សរសៃកូន ម្នាក់5សរសៃ ម្នាក់5សរសៃ អញ្ចឹងអាកន្លែងហ្នឹងគេត្រូវបាញ់គ្នាអញ្ចឹងយើងទៅធ្វើកិច្ចហ្នឹងកន្លែងណាម៉ែម៉ោង12យប់ទៀតគេផ្លោងដែរ យើងធ្វើនៅកន្លែងជនភាសាកកូន អញ្ចឹងបានន័យថាឲ្យជនភៀសសឹកទាំងអស់នាំគ្នាធ្វើ នាំគ្នាធ្វើអត់ចេះខុសទេហើយអំបរលោកណាកូនណា ម៉ោង12យប់ ម៉ោង12យប់ អូ អំបរលោកណាកូនណាអំបរអុជធូបកណ្ដាលយប់ហ្នឹងកូនម៉ោង12ហ្នឹងអំបរហើយអំបរទៀតណាគឺថាបត់ជើងលើដីហើយខ្លួនអោនទៅលើដី អត់ឲ្យវាក្រាលអីទេនៅលើដី អត់ឲ្យក្រាលអីទេហើយលើកដៃសាពះឲ្យផុតក្បាលរួចបានក្រាបក្បាលទៅដាក់បាតដៃផ្ទាល់នឹងដីកូន ចាអញ្ចឹងម៉ែធ្វើមិនទៅជំរឿកូនសុំឲ្យម៉ែធ្វើធ្វើសាពះឲ្យកូនមើលណាដល់ពេលម៉ែមានភាសាអញ្ចឹងខ្លាចអ្នកអត់យល់ណាម៉ែចាធ្វើមិនម៉ែសុំទោសណាម៉ែធ្វើមិនម៉ែ ធ្វើអញ្ចឹងណាកូនហ្នឹងអង្គុយបាត់ជើងអញ្ចឹងហើយអង្គុយប្រឆិតខ្លួនអញ្ចឹងកូនក្រាបអញ្ចឹងឲ្យដល់ដីអញ្ចឹងទៅលើកដៃចេះសិនកូនលើកដៃចេះសិនហើយក្រាបហើយដាក់បាតដៃលើដីកូន អស់ក្បាលដល់ដីទៀត ក្បាលដល់ដីទៀតហើយក្រាបអញ្ចឹងទៅពះបងប្អូន ហើយធ្វើពីថ្ងៃណាដល់ថ្ងៃណាម៉ែ ថ្ងៃណាក៏បានដែរអត់មានកំណត់ថ្ងៃធ្វើមួយអាទិត្យជាប់គ្នាទេណាកូនណារាល់ថ្ងៃហើយមកក្នុងមួយថ្ងៃគឺ1ម៉ោងឬ2ម៉ោងមិនមែនធ្វើលេងទេអត់តាក់1នាទី2នាទីអត់បានទេហើយបងលោកទូលលោកថាណា ពាក្យថាវ ពាក្យថាអំបរណាកូន ចា ព្រះអង្គរលំជ្រៃណាប្រាសាទតក្សិនប្រាសាទអឺ ស្វ័យជ័ ស្ យ វាយជែកចាមកចង់តែភ្លេចប្រាសាទស្វាយជែកព្រះអង្គថ្មកម្រើក ព្រះអង្គថ្មកម្រើក ព្រះអង្គថ្មកម្រើកលោកអ្នកតាលោកតាខំក លោកតាក្រហមកទៀតហ៎អូបងប្អូនកត់ទុកណាបងប្អូនណាចាម៉ែមានភាសាណាកត់ទុកណាជំរឿព្រះអង្គវត្តអើប្រាសាទតក្សិននៅ នៅថ្ម ថ្មពួក តក្សិន ព្រះអង្គវត្តអើប្រាសាទស្វាយជ័យ ស្វាយជែកព្រះអង្គរលំជ្រៃ ព្រះអង្គវត្តរលំជ្រៃ ចា ព្រះអង្គធំរលំជ្រៃ ចា អឺអឺអឺព្រះអង្គថ្មកម្រើក ព្រះអង្គថ្មកម្រើក លោកតាក្រហមក មិនមិនសំបែងជាងកូន ចាចុះបើសិនជាចូលមកដូចថាបើសិនជាអឺអុជធូបអីហើយម៉ែឯងថាម៉ែមានប្រសាសន៍ថា1ម៉ោង2ម៉ោងបានដើរចេញហើយម៉ែសុំវនៅនឹងមិនគេហៅថាវលួងវលួង លួងអង្គបលួងមនុស្សប្រុសសុំស្នេហ៍មនុស្សស្រី ចា ឬក៏អង្គបសុំជីវិតចឹងណា ចា គឺចឹងដូច ឈប់ឈប់ គ្នា ឈប់សិនអញ្ចឹងអឺបើសិនជាឈឺបត់ជើងអីទៅបត់ជើងសិនទៅ បានហើយត្រឡប់មកវិញធ្វើទៀត ចា ធ្វើឲ្យយូរកូន បួងសួងលោកថាឲ្យខ្ញុំម្ចាស់នឹងសូមខមាទោសឬខ្ញុំព្រះអង្គមកប្រុសណា ចា សូមខមាទោសក្រែងលោតដូនតារបស់ខ្ញុំព្រះអង្គខ្ញុំម្ចាស់នឹងណាបានធ្វើទោះបីខ្ញុំម្ចាស់ជាអ្នកថ្មីក៏ដោយមកនៅទីនេះថ្មីក៏ដោយអត់ដឹងអីក៏ដោយតែទឹកដីនេះទឹកដីបណ្ដាសាខ្ញុំម្ចាស់សូមខមាទោសបើសិនជាខ្ញុំម្ចាស់ស្លាប់ខ្ញុំព្រះអង្គស្លាប់ អត់ស្ដាយទេ អត់ស្ដាយទេព្រោះខ្ញុំម្ចាស់ខ្ញុំព្រះអង្គនឹងស្លាប់បាត់ទៅហើយចុះក្មេងជំនាន់ក្រោយនោះ ចា បើគេបុកចូលមកតាមកន្លែងច្រកហ្នឹងកូនណាកូនចៅអើព្រះអង្គបើសិនជាច្រកហ្នឹងគេយកបានហើយប្រទេសកម្ពុជាត្រូវបាត់បង់អត់មានឈ្មោះនៅក្នុងពិភពលោកតើព្រះអង្គសប្បាយប្រតិទេព្រោះតែខ្ញាល់ព្រះអង្គអត់ព្រមជួយអត់ព្រមបញ្ជាគ្រាប់អញ្ចឹងខ្ញុំព្រះអង្គគ្មានអ្វីក្រៅពីសូមខមាទោសសូមខមាទោសហើយសូមខមាទោសទៀតសូមលោកឈប់ខ្ញាល់ហើយជួយប្រជាអាណាចក្រខ្មែរផង ជួយបញ្ជាក្របផ ជួយ ង បញ្ជាគ្រាប់ ជួយឲ្យថៃបាក់ស្បាតផង ហ្នឹងហើយបងបួងសួងតើកូននឹកឃើញអីបួងសួងហ្នឹងឲ្យតែពាក្យហៅថាលួងលួងលោក ចា ឲ្យលោក ចា យល់ថាបើសិនជាបាត់បង់នំហានគរប្រជាអាណាចក្រខ្មែរទៅអត់មានឈ្មោះកម្ពុជានៅក្នុងពិភពលោក ចា តើលោកគិតយ៉ាងម៉េចឥឡូវទឹកដីហ្នឹងគឺទឹកដីដែលលោកស្រឡាញ់បំផុត ចា បើបាត់បង់ទៅលោកគិតយ៉ាងម៉េច ចា ព្រះអង្គអើយឈប់ទៅព្រះអង្គ ចា សំបឥឡូវយាយសួរកូនចៅទាំងអស់ណាព្រះអង្គវត្តរលំជ្រៃព្រះអង្គធំវត្តរលំជ្រៃទៅណាកូនចៅណាដែលដឹងខ្លួនណាកូនចៅណាដែលរួមក្បាលគ្នាណាកូនចៅគួរតែដឹងខ្លួនហើយយកមកវិញមកកូនលោកយាយមានបណ្ដាំតែប៉ុណ្្នឹងទេណាកូនណាកូនត្រូវគិត ចាព្រះអង្គធំវត្តរលំជ្រៃនៅតាម៉ែ មិនមែន មិនមែនព្រះអង្គទេ មិនមែនម៉ែធ្លាប់ទៅកាលមុនម្ដងមិនមែនកូនមិនមែនទេមិនមែនលោកទេគឺគេដូរហើយគេយករូបលោកទៅបាត់ហើយ ជើបារមីលោកក៏ទៅដែរ បារមីលោកនៅនឹងតែលោកជួយអត់កើត លោកខ្ញាល់ណាស់ លោកខ្ញាល់ខ្លាំងណាស់ខ្លាល់ខ្ញាល់ខ្លាំងតែម្ដង អឺនិយាយអត់ចេញ វាអត់ចេញទេបើសិនជាដឹងខ្លួនហើយកូនគិតមិនគិតទៅណាលោកយាយគាត់ទៅសួរប៉ុណ្ណឹងពួកលោកយាយមិនចង់ឲ្យខ្មែរជេរខ្មែរទេនៅពេលនេះគឺចង់ឲ្យខ្មែររួបរួមគ្នាណាកូនខ្ញុំនេះធ្វើណាកូនណាធ្វើឲ្យបានគ្រប់គ្នាអ្នកដែលរស់នៅតំបន់ទាំង3ហ្នឹងណាកូនណាដើម្បីឲ្យអស់បណ្ដាសាបើកូនឯងមិនដោះបណ្ដាសាទេប្រទេសយើងដូចមានអ្វីជាប់កអញ្ចឹងកូនថាឆ្លាក់ឆ្អឹងត្រីក៏បានថាតកែតោងកក៏បានដែរណាកូនណាឃើញទេឥឡូវរៀនទៅដល់អូជ្រៅបាត់ហើយជប់ហៅប៉ោយប៉ែតទៅកូនអូជ្រៅស្រុកយើងណាកូនណាតើ ចា បើយើងមិនព្រមដោះបណ្ដាសាទេតើទៅដល់ណាទៀតកូនឯងគិតណាកុំឲ្យប្រទេសយើងជាប់បណ្ដាសាអញ្ចឹងដល់អញ្ចឹងយើងដោះអីក៏អត់ចេញធ្វើអីក៏អត់ចេញដែរណាកូនណា ចាអញ្ចឹងបងប្អូន ចា ចាបងប្អូនធ្វើតាមម៉ែទៅណាចានឹងគ្នាធ្វើទាំងអស់គ្នាទាំងអ្នកបឹងតកួនទាំងជោគជ័យទាំងព្រៃច័ន្ទអីធ្វើទាំងអស់បដ ாய் ទៅម៉ែណោះ ទាំងមកឲ្យតែម្ដុំហ្នឹងទៅ មកជួនហ្នឹងកូន ធ្វើអញ្ចឹងទៅណោះដោះបដាសាចាអរគុណម៉ែ